ថ្លែងនៅក្នុងពិធីសម្ពោធហាងកាហ្វេ Intinning Salon ដែលប្រព្រឹត្តឡើងនៅវេលាថ្ងៃទី1បាខែតុលាឆ្នាំ2018នេះបាទលោកជំទាវកតិសង្ឃហបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីបាទក៏បានថ្លែងផងដែរថាសហគ្រិនកម្មជាទាំងអស់គឺមានកលានុវត្តភាពបាទធ្វើអាជីវកម្មបានរីកចម្រើនក៏ដោយសារតែគោលនយោបាយសង្គមសេដ្ឋកិច្ចមានលក្ខណៈបើកទូលំទូលាយបាទសេរីនិងមិនមានការរឹតបន្តឹងហើយដែលសំខាន់គឺថាប្រទេសជាតិយើងមានសុខសន្តិភាពហើយនឹងមានការអភិវឌ្ឍប្រកបដោយនិរន្តរភាពបាទលោកជំទាវបានលើកឡើងដែរថារដ្ឋាភិបាលកម្ពុជានីតិកាលទី6នៃរដ្ឋសភាតាមរយៈយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4គឺថាមានចែងច្បាស់អំពីការលើកស្ទួយវិស័យឯកជនរួមទាំងការគាំពារសហគ្រាសធុនតូចនិងមធ្យមហើយនឹងចាត់ទុកការជាសសរទ្រូងមួយបាទនៃការជំរុញនៅកំណើនសេដ្ឋកិច្ចផងដែរជាពិសេសបើប្រទេសជាតិមានសន្តិភាពប្រជាជនមានឱកាសសិក្សារៀនសូត្របង្កើននៅជំនាញថ្មីថ្មីហើយមានឱកាសប្រើប្រាស់ជំនាញនេះនៅក្នុងមុខរបរអាជីវកម្មរបស់ខ្លួនផងដែរដូច្នេះកត្តាសន្តិភាពគឺជាកត្តាដែលសំខាន់បំផុតខ្ញុំសង្កេតឃើញថាហាងកាហ្វេបច្ចុប្បន្នគឺជាទីពេញនិយមរបស់ប្រជាពលរដ្ឋយើងមន្ត្រីរាជការយើងមិនថាតែនៅក្នុងប្រទេសកម្ពុជាយើងឬប្រទេសផ្សេងផ្សេងលើពិភពលោកមិនថាក្មេងឬចាស់នោះទេបច្ចុប្បន្ននេះបណ្ដាប្រទេសនៅអឺរ៉ុបនិងប្រទេសអភិវឌ្ឍន៍មួយចំនួនតាមស្ថិតិដែលបានចងក្រងឡើងក្នុងឆ្នាំ2017បង្ហាញឲ្យឃើញថាការលក់កាហ្វេមានការកើនឡើងជារៀងរាល់ឆ្នាំដែលមួយឆ្នាំមួយឆ្នាំកើនឡើងដល់ទៅ 20% ដោយឡែកភាគរយនៃអ្នកទទួលទានកាហ្វេនៅក្នុងប្រទេសកម្ពុជាក៏មានច្រើនហើយចំនួននេះនឹងកើនឡើងជារៀងរាល់ឆ្នាំដែលនឹងជំរុញចំនួនហាងលក់កាហ្វេមានការកើនឡើងផងដែរហើយដែលហាងខ្លះជាហាងក្នុងស្រុកហាងខ្លះទិញសិទ្ធធ្វើអាជីវកម្មពីបរទេសបាទហើយលោកជំទាវក៏បានកោតសរសើរផងដែរនៅស្មារតីសហគ្រិនភាពរបស់កម្ពុជាដែលកំពុងតែមានសន្ទុះកាន់ឡើងហើយនឹងមានគុណភាពមិនចាញ់បរទេសនោះឡើយជាក់ស្ដែងនៅវេលាថ្ងៃនេះលោកជំទាវយុសម្បត្តិដែលបានបើកសម្ពោធហាងកាហ្វេ Intinning និង Salon នេះឡើងពិតជាបង្ហាញឃើញពីភាពល្បីល្បាញរបស់សហគ្រិនកម្ពុជាម្យ៉ាងទៀតការបើកសហគ្រាសថ្មីនេះក៏ជាការរួមចំណែកមួយក្នុងការអភិវឌ្ឍសេដ្ឋកិច្ចតាមរយៈការបង់ពន្ធនិងបង្កើតការងារទៅដល់សិស្សនិងនិស្សិតដែលបានបញ្ចប់ការសិក្សាឬក៏កំពុងតែសិក្សានៅក្នុងការរកចំណូលចិញ្ចឹមជីវិតឬរកចំណូលបន្ថែមសម្រាប់រៀនសូត្របន្តនោះតន្ទឹមគ្នានេះផងដែរលោកស្រីជីរ៉ានុតវងមង្គលដែលជាប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន OCG Retail Cambodia ដែលទទួលបានសិទ្ធិផ្ដាច់មុខក្នុងការនាំចូលកាហ្វេ Mac Intinning បានមានប្រសាសន៍ថាទីផ្សារកាហ្វេនៅក្នុងប្រទេសកម្ពុជាមានការរីកចម្រើនជាលំដាប់ពីមួយថ្ងៃទៅមួយថ្ងៃដែលសារតែកាហ្វេបានក្លាយទៅជាជម្រើសភេសជ្ជៈមួយដ៏ពេញនិយមប្រចាំថ្ងៃរបស់ប្រជាជនកម្ពុជាជាពិសេសគឺយុវវ័យការសម្រេចចិត្តរបស់យើងក្នុងការបើកហាងកាហ្វេនៅកម្ពុជាគឺបានធ្វើឡើងបន្ទាប់ពីបានដឹងយ៉ាងច្បាស់ពីសក្តានុពលលក្ខណៈពិសេសប្រជាប្រិយភាពនិងកេរ្តិ៍ឈ្មោះរបស់កាហ្វេនេះដែលមានភាពពេញនិយមខ្លាំងនៅក្នុងប្រទេសថៃពេលយើងបើកសាខានៅក្នុងប្រទេសកម្ពុជាទាំងនៅក្នុងខេត្តសៀមរាបក្តីទាំងនៅក្នុងទីរាជធានីភ្នំពេញក្តីគឺយើងសង្ឃើញបានឃើញថាប្រជាជនកម្ពុជាយ៉ាងច្រើនអ្នកគឺនិយមពិសាកាហ្វេ Intinning នេះផងដែរលោកស្រីបានបន្តថាម្យ៉ាងវិញទៀតបាននិយាយអំពីទំនាក់ទំនងរវាងកម្ពុជានិងថៃវិញទាំងវិស័យនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មគឺមានភាពល្អប្រសើរព្រមទាំងមានកិច្ចសហប្រតិបត្តិការល្អរវាងគ្នានឹងគ្នាទាំងរាជរដ្ឋាភិបាលទាំងវិស័យឯកជនជាពិសេសទំហំពាណិជ្ជកម្មរវាងកម្ពុជានិងថៃគឺមានការកើនឡើងជាលំដាប់ទាំងនេះហើយជាកត្តាជំរុញឲ្យយើងសម្រេចចិត្ត
បើកហាងកាហ្វេជាបន្តបន្ទាប់នៅកម្ពុជា។